ព្រះមហាមុគលានលោកសួរសួរទេវធីតាម្នាក់ម្ដងម្នាក់ម្ដងសួរថាតើបានបំពេញបុណ្យអីបានមកកើតនៅទីនេះទេវតាទេវធីតាខ្លះអៀនណាញាតិញោមអៀនយ៉ាងម៉េចបុណ្យវាតិចពេកបានទៅកាន់ឋានសួគ៌នឹងប្រាប់ព្រះមហាមុគលានវាអៀនខ្លួនឯងទៅបានសម្ភាសម្ដងមួយម្ដងមួយទេវតាមួយឆ្លើយថាខ្ញុំព្រះអង្គអត់បានធ្វើអីទេលោកម្ចាស់ហើយគ្រាន់តែរក្សាពាក្យសច្ចៈជាប់លាប់ល្អប៉ុណ្ណោះបានមកកើតឋានសួគ៌អ្នកញោមឯងស្ដាប់បានទេញោមទេវតានឹងថាគ្រាន់តែរសាពាក្យសច្ចៈມັນក៏ហកគេសោះបានមកឋានសួគ៌បានមកទេវលោកអសម្ភារទេវតាមួយនឹងហើយព្រះមហាមុគលានសួរទេវតាទេវធីតាមួយទៀតបានប៉ុននឹងដោយសារអីប៉ុនតែកើតឡើងមកគ្រាន់តែបំរើមេតាបេតាទេបានមកឋានសួគ៌ដែរតែញាតិញោមទៅសួរទេវតាមួយទៀតទេវធីតានឹងប្រាប់ថាខ្ញុំម្ចាស់បានមកកាន់ទីនេះដោយខ្លះប្រគេនផ្លែឈើខ្លះប្រគេនទឹកសម្រាប់ពលវត្តចំពោះវិខោសង្ឃខ្លះប្រគេនចង្ហាន់បណ្ឌបាទខ្លះប្រគេនលៀកខ្លះប្រគេនបាយក្តាំងខ្លះប្រគេននេះប្រគេននោះសម្ភារទេវតាទាំងអស់បានចំណែកនៃបុណ្យហ្នឹងបានទៅកាន់ស្ថានសួគ៌ណាញាតិញោមយ៉ាងមើលគេធ្វើដល់ប៉ុណ្្នឹងសោះណាញោមណាខ្លះប្រគេនតែផ្លែឈើបានទៅឋានសួគ៌ដែរចិត្តតម្រមយើងអង្គុយបត់ជើងម្លឹងមិនឲ្យទៅហ្មិចណាញោមមែនទេទៅអស់ទៅអីអឺអញ្ចឹងសម្ភាររបស់ព្រះមហាមុគលានហ្នឹងពេលដែលលោកជ្រាបនៅហេតុការប៉ុណ្ណឹងទៅអស់ណោះបុណ្យកុសលមិនតិចទេដែលមនុស្សបំពេញឲ្យបានទៅកាន់ទេវលោកដោយយើងដាំដើមស្វាយចឹងដាំស្វាយផ្លែមួយគ្រាប់តើដើមដែលស្វាយនឹងដុះឡើងដើមធំមកផ្លែប្រមាណផ្លែញាតិញោមផ្លែមួយគ្រាប់វិញហ៎ស្វាយផ្លែវិញមួយគ្រាប់ហ៎ផ្លែច្រើនណាញោមណាយ៉ាងណាមិញប៉ុណ្្នឹងដែលដាំហើយអញ្ចឹងញាតិញោមក្រនរសាពាកសច្ចៈមួយបានទៅទេវលោកដូចយើងដាំដើមស្វាយមួយគ្រាប់តែផ្លែមកមិនមែនតែមួយផ្លែទេញោមតាមអីក៏ដោយផ្លែមៀនក្របមៀនសាវម៉ៅទរេនផ្លែប៉មផ្លែអីក៏ដោយបីដូចជាញោមដាំបនដូចគ្នាពេលអំណាចនៃឲ្យផលក៏មិនតិចដែរញាតិញោមយ៉ាងណាមិញមិនមែនតែបនទេបាបដូចគ្នាណាញោមបាបពេលដាំតិចឲ្យផលក៏ច្រើនដូចគ្នាព្រះមហាមុគលានលោកសាក់សួរទេវធីតានឹងចប់សពគ្រប់ហើយលោកត្រឡប់ពីឋានតាវតឹងចូលមកកាន់សំណាក់ព្រះដ៏មានពភិកស្គាល់ព្រះដ៏មានពភិកហ្នឹងញាតិញោមស្គាល់ទេអត់ស្គាល់ទេស្គាល់ព្រះពុទ្ធទេចុះស្គាល់ព្រះសម្មាសម្ពុទ្ធទេចុះស្គាល់ព្រះជនស្រីទេស្គាល់ព្រះវិចិត្រមីស្គាល់ព្រះភគវីស្គាល់ព្រះវិជាចរណៈសម្បានោស្គាល់ព្រះសុគតោស្គាល់ព្រះលោកវិទូតែមួយតើអើព្រះអរហង្គសម្មាសម្ពុទ្ធោវិជាចរណៈសម្បានោសុគតោលោកវិទូអនុត្តរោបរិសត្តមសារថិនឹងសែពនាមរបស់ព្រះអង្គទៅហៅព្រះអង្គមួយណាក៏បានដែរណាញាតិញោមណាតែពនាមដែលពេញសិទ្ធតែម្ដងដែលច្រើនក្នុងចម្ពូទ្វីបគេស្គាល់ថាព្រះសមណគោតមណាញាតិញោមស្ដាប់បានអត់ញោម
ព្រះណាមោកលៀនជាអគ្គសាវកខាងឆ្វេងពេលដែលចូលមកក្នុងសំណាក់នៃព្រះដ៏មានពុទ្ធិជាអង្គម្ចាស់ពេលដែលចូលមកដល់ហើយញាតិញោមយករឿងហ្នឹងទទួលសួរចំពោះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ផន្តេភគវាបបិទ្ធព្រះដ៏មានពុទ្ធិដល់ចម្រើនគ្រាន់តែបំពេញពាក្យសច្ចៈមួយបានទៅឋានសួគ៌មែនឬព្រះអង្គគ្រាន់តែប្រគេនផ្លែឈើគ្រាន់តែប្រគេនទឹកខ្ពុលមាត់ឈើស្ទន់គឺឈើចាក់ថ្មីនឹងក្តីបាយក្តាំងក្តីលាជក្តីប្រគេនប៉ុណ្ណឹងអាចទៅឋានសួគ៌បានទេព្រះអង្គពេលនោះព្រះដ៏មានពុទ្ធិជាអង្គម្ចាស់នៃយើងព្រះអង្គទ្រង់ត្រាស់ថាមនាលមកកលៀនគ្រាន់តែឯងទៅសម្ភាសទេវតាហើយតាចាំបាច់អ្នកឯងមកសួរតថាគតធ្វើអីអ្នកឯងឃើញទេវតាដែលទទួលអំណាចនៃបុណ្យហ្នឹងហើយតាអ្នកឯងចាំបាច់មកសួរតថាគតអីបុណ្យហ្នឹងវាឲ្យផលមកអញ្ចឹងអ្នកញាតិញោមស្ដាប់បានទេញាតិញោមនឹងដែលព្រះដ៏មានពុទ្ធិព្រះអង្គទ្រង់ត្រាស់ឆ្លើយតបជាមួយនឹងពពួកជាមួយនឹងព្រះមហាមោគលានដែលព្រះមហាមោគលានលោកមានឫទ្ធិអំណាចឡើងទៅកាន់ស្ថានសួគ៌បងមានរិទ្ធអំណាចចោះទៅកាន់នរោញាតញោមរិទ្ធណាចោះទៅកាន់នរោឧស្សតនរោពេលដែលទៅដល់ឋាននរោដល់ទីណាកន្លែងណាលោកដើរទស្សនាដើរមើលសត្វនរោទាំងឡាយពេលដែលព្រះមហាមុគលៀនលោកទៅដល់កំពង់ទៅរងទុកយ៉ាងក្រៃលែងពេលនោះលោកនិមន្តទៅដល់ទីនោះសត្វនរោស្រាក់ស្រានទុកពេលនិមន្តផុតវិញបានទុកវិញពេលទៅដល់កន្លែងទុកមួយដល់កន្លែងមួយទៀតសត្វនរោរួចទុកម្ដងទៀតចំការទស្សនាបើលោកក្នុងឋាននរោឈ្មោះថាឧស្សតនរោក៏លោកបានទៅដែរញាតិញោមប៉ុន្តែមានពពួកនរោទាំងឡាយពពួកប្រែទាំងឡាយបានផ្ដាំព្រះមហាមុគលៀនថាលោកម្ចាស់ពេលលោកម្ចាស់ត្រឡប់ទៅវិញសូមលោកម្ចាស់យកដំណឹងនេះទៅប្រាប់កូនចៅរបស់ខ្ញុំម្ចាស់ផងនៅស្រុកនេះតំបន់នេះថាខ្ញុំម្ចាស់នឹងបានមកកើតនរោបានមកកើតប្រែតដោយសារតែការរកស៊ីចិញ្ចឹមចំពោះកូនប្រុសកូនស្រីសូមលោកម្ចាស់ត្រឡប់ទៅវិញប្រាប់ឲ្យកូនប្រុសកូនស្រីបងប្អូនទាំងអស់ធ្វើបុណ្យឧទ្ទិសឲ្យខ្ញុំព្រះករុណាដែលរងទុក្ខវេទនានៅទីនេះផងហ្នឹងហើយញាតិញោមយើងនឹងក៏អត់រួចខ្លួនដែរញោមកុំថារួចខ្លួនយើងនឹងក្រែងលោហ្នឹងញាតិញោមប៉ុន្តែកាលនោះមានព្រះមហាមុគលៀនក៏នាំសារឥឡូវនេះគ្មានអង្គណាទៅនាំបានទេតែអាត្មាទៅរួចទេញាតិញោមប៉ុន្តែយើងគួរគិតពិចារណាមើលញាតិញោមនៅរក់ទាំងឡាយប្រែទាំងឡាយផ្ដាំព្រះមហាមុគលៀនសំលោកម្ចាស់ត្រឡប់ទៅវិញទៅប្រាប់កូនខ្ញុំកណាផងខំរស់ស៊ីដើម្បីវាខំចាំវាឥឡូវហ្នឹងមកកើតប្រែតមកកើតនរោគកំអោយឃើញធ្វើបន់ឲ្យសោះមិនតិចក៏អត់ឃើញដែរចិត្តដល់ភ្ជុំបាន់ទៀតហ្នឹងមែនទេញោមតែដល់ភ្ជុំបាន់កំសត់ទៀតទេញោមកុំសប្បាយចិត្តណាភ្ជុំបាន់ណាត្រូវកំសត់ណាហើយផ្ដាំកូនកូនណាតាន់ម៉ែអាចនិយាយរកកូនបានណាបើសម័យព្រះមានព្រះមហាមុគលៀនគ្រាន់ផ្ដាំឥឡូវអត់ទេផ្ដាំនៅរស់ហើយចៃដន់ម៉ែស្លាប់ទៅឪស្លាប់ទៅអាសាទៅវត្តឲ្យញឹកបន្តិចបើម៉ែបើឪទៅកើតប្រែតពឹងលើកូនចៅធ្វើបន់ឲ្យអាចផ្ដាំបានទេញោមណា
កុំក្រានបើទេអត់ទេកណាអត់មានស្លាប់ទៅទៅកើតប្រែទេកណាដឹងទៅឋានសួគ៌តើអាយុបន្តិចណាញោមញោមព្រោះរឿងជីវ័នដែលចិត្តដែលប្រព្រឹត្តទៅកាលពីមុនដែលញោមមិនទាន់នឹងជីវ័នដែលយើងមិនទាន់ចេញចាក់រូបទៅកាលពីយើងនៅពេញកម្លាំងណាញោមកាលដែលយើងធ្លាប់ចិញ្ចឹមបុតធ្លាប់ចិញ្ចឹមកូនប្រុសស្រីញាតិញោមថ្មែជឿទាំងញោមអាត្មាទាំងញាតិញោមសុទ្ធតែធ្លាប់បំពេញបាបដើម្បីចិញ្ចឹមកូនណាមែនទេយាយយាយមែនអត់សុទ្ធតែបំពេញបាបដើម្បីចិញ្ចឹមកូនណាថ្មាកាលមិនទាន់បុសឃើញញោមថ្មែអញ្ចឹងឯងធ្វើសុខចិត្តធ្វើអំពើបាបដើម្បីតែយកទ្រព្យរបស់ទាំងអស់ហ្នឹងឲ្យជីវិតកូននឹងរស់រៀនបានយកមកឲ្យកូនស៊ីយកមកឲ្យកូនបរិភោគខ្លួនឯងសុខចិត្តអត់មាត់ខ្លួនឯងញាតិញោមសុខចិត្តអត់មាត់ខ្លួនឯងឲ្យតែបានកូនប្រុសឲ្យតែបានកូនស្រីជាទីស្រឡាញ់របស់គាត់បានបរិភោគខ្លួនឯងអត់ក៏អត់ចប់មែនទេញោមចិត្តជាម្ដាយចិត្តជាឪពុកអញ្ចឹងហើយហ៊ានធ្វើបាបសពគ្រប់ទាំងអស់ហ្នឹងដែលស្លាប់ទៅដែលយើងមើលមិនឃើញណាញោមអញ្ចឹងហើយបានឲ្យចម្រើនធម៌ទៅរឿយរឿយស្ដាប់ធម៌ឲ្យរឿយរឿយធ្វើចិត្តហ្នឹងឲ្យវិទ្យាធ្វើចិត្តហ្នឹងដើម្បីបំពេញនូវសេចក្តីល្អក្រៃលោកផ្្លាត់សតិអារម្មណ៍ទៅកើតទីហ្នឹងព្រះមហាមោគលានលោកនាំសារអញ្ចឹងមកបានញាតិញោមទៅនាំតំណឹងមកបានថាណែកូនចៅស្រុកណែមាតាបិតារបស់ខ្លួនបានមកកើតទីតថោកទៀតកូនចៅស្រុកណែមាតាបិតាមកកើតនៅទីនេះត្រង់នេះរហូតញាតិញោមពេលដែលព្រះមហាមោគលានលោកនិមន្តត្រឡប់អំពីឧសតៈនរៈមកវិញបានទទួលដំណឹងអំពីសត្វនរៈក្តីដែលរងទុក្ខធ្ងន់រងទុក្ខស្រាលក្តីដែលប្រាប់ចំពោះកូនចៅដែលត្រូវមានសេចក្តីសាលហិតដែលទៅកើតនៅក្នុងទីនោះកូនចៅសម័យនោះគេតក់ស្លុតក្នុងការធ្វើបុណ្យនឹកឃើញឪពុកម្តាយទៅកើតប្រែតកើតនរៈចឹងភាពអស្ចារ្យរបស់ព្រះមហាមោគលានចង់ទៅឋានសួគ៌ក៏បានចង់ទៅឋានព្រហ្មក៏បានចង់ទៅប្រែតក៏បានចង់ទៅនរៈក៏បាននេះដែលព្រះអង្គកោតសរសើរព្រះមហាមោគលានគឺជាអ្នកដែលកំពូលរឹតក្នុងព្រះសាសនាញោមណាបើគេសួរញោមតាមើលយាយកាន់សាសនាអីខ្ញុំកាន់សាសនាពុទ្ធណែញាតញោមមែនអត់កាន់ពុទ្ធអត់កាន់ពុទ្ធសាសនាអត់ហ្នឹងហើយហើយគេសួរទៀតមើលយាយកាន់ពុទ្ធសាសនាប្រមាណឆ្នាំហើយតាំង379មកកាន់ដល់រហូតណាឡើងហ្នឹងណែញាតញោមហើយគេសួរទៀតមើលកាន់សាសនាពុទ្ធមានអង្គរៈហ្នឹងខាងឆ្វេងខាងស្ដាំពនាមអីខ្លះឆ្លើយថាម៉េចញោមបើយើងនិយាយឥឡូវយើងនិយាយតែអង្គរៈបើយើងនិយាយសម័យព្រះនិយាយតែអគ្គសាវកស្ដាំឲ្យឆ្វេងអគ្គសាវកស្ដាំពនាមអីតាតាកុំឲ្យប្រយ៉ងសួរយាយយាយឯងអគ្គសាវកស្ដាំពនាមអីញោមយាយអើញោមដើមរឹសឃើញទេថាមែនហ៎អានោះណាខកឆ្ងាយទេតើអ្នកណាមើលឲ្យតែយាយណាថារួចនឹងឲ្យបន្ទុកមកលៀនហ្នឹងតើនឹងបានត្រូវញាតិញោមនឹងព្រះសរីបុត្រជាអគ្គសាវកស្ដាំអគ្គសាវកស្ដាំហើយព្រះអង្គតែងតាំងព្រះសរីបុត្រគឺជាអ្នកអេតតគ្គ
កំពូលខាងមានបញ្ញាភ្លៀងមករាវរាប់អស់តណក់ទឹកភ្លៀងញាតិញោមចិត្តអ្នកណាខាងឆ្វេងញាតិញោមញោមញោមក្រោយចង់អ្នកឯងទៅណាទៅនោះបាច់សួរទេទេទេមែនមែនទេទេចាំបាច់សួរទៅអីតើព្រះមហាមោគលានជាអគ្គសាវកឆ្វេងហើយលោកកំពូលខាងមានរិទ្ធញាតិញោមចង់ដោយការចាញ់ចំពោះណន្តោបណ្ណន្តក្តីព្រះអង្គប្រមាលមើលនៅឧបនិស័យសត្វតើណន្តោបណ្ណន្តនេះគួរនឹងអ្នកណាដែលជាវិស័យក្នុងការបង្ក្រាបណន្តោបណ្ណន្តនេះករាជបានមើលទៅមានតែព្រះមហាមោគលានកំពូលរិទ្ធបានញាតិញោមអាចបង្ក្រាបក្នុងការផ្សព្វផ្សាយសាសនាបានកាលនោះព្រះដ៏មានពភាព្រះអង្គនិមន្តទៅឯដោអាកាសសាវកព្រះអង្គទៅជាមួយណន្តោបណ្ណន្តនេះករាជកំពុងតែនិមិត្តខ្លួនឯងសប្បាយរីករាយងើយទៅលើឃើញសាវកមានព្រះដ៏មានពភាជាដើមហោះកាត់ប្រស័យស័ករបស់គេគេដីសាមណេរអស់នេះមិនព្រមដើរដីទេសុកចិត្តហោះកាត់ក្បាលឯងឲ្យធូលីធ្លាក់លើក្បាលឯងខឹងញាតិញោមនិមិត្តខ្លួនឯងជានាគរុំព័ទ្ធរហូតដល់ភ្នំព្រះសម័យរុំព័ទ្ធហើយព្រះដ៏មានពភាព្រះអង្គត្រាស់ទៅព្រះមហាមោគលានតាមនាលមោគលានចូលអ្នកបង្ក្រាបណន្តោបណ្ណន្តនិករាជឲ្យមានសមាទិដ្ឋិវិញផងព្រះមហាមោគលាននិមិត្តខ្លួនឯងជានាគដូចគ្នាញាតិញោមនិមិត្តខ្លួនឯងជានាគនាគនោះណន្តោបណ្ណន្តទៅចេញផ្សែងមកព្រះមហាមោគលាននាគដូចគ្នានិមិត្តខ្លួនចឹងដូចគ្នាចេញផ្សែងដូចគ្នាចេញភ្លើងមកព្រះមហាមោគលានចេញភ្លើងដូចគ្នារហូតដល់ពាត់ជុំវិញភ្នំព្រះសម័យព្រះមហាមោគលាននិមិត្តខ្លួនឯងពាត់ពេញលើណន្តោបណ្ណន្តនិករាជរិទ្ធយ៉ាងណាក៏ដោយព្រះមហាមោគលានអាចប្រក្រាបបានណាញាតិញោមរហូតរាប់នៃការសំដាយរិទ្ធបរិហារនឹងមានច្រើនបែបច្រើនប្រការទីបំផុតព្រះមហាមោគលានចូលទៅក្នុងពោះរបស់ណន្តោបណ្ណន្តនិករាជចូលសណ្ឋិតក្នុងនោះអត់ចេញញាតិញោមទាត់ធាក់ទាត់ធាក់ក្នុងពោះវៀនក្នុងពោះតាំងក្នុងពោះរបស់ណន្តោបណ្ណន្តនិករាជនឹងរហូតកលពេលចេញពីមាត់របស់ណន្តោបណ្ណន្តនិករាជនិមិត្តคล้ายជាសត្វគ្រុឌហើយនេះឯគ្រុឌនេះកាលណាឃើញគ្រុឌដឹងដរុឌដែរញាតិញោមកាលនិមិត្តសត្វគ្រុឌសូមចោះចាញ់ទៅតើបានដល់នៅការជាទីពឹងទីរលឹកអំពីសំណាក់ព្រះមហាមោគលានពេលនោះព្រះដ៏មានពភាព្រះអង្គទ្រង់ត្រាស់នៅនឹងសម្ដែងប្រោះចំពោះណន្តោបណ្ណន្តនិករាជហើយមានសមាទិដ្ឋិវិញឈប់មានមិច្ឆាទិដ្ឋិយល់ខុសដូច្នោះនេះដោយរិទ្ធិបរិហាររបស់ព្រះមហាមោគលានដែលមានរិទ្ធបង្ក្រាបអ្នកដែលខ្លាំងខ្លាំងបានញាតិញោមបើយើងគិតឥឡូវថាអ្នកដែលពូកែដើម្បីបង្ក្រាបក្នុងសាសនាសម័យយើងឥឡូវគឺអត់មានអ្នកដែលមានរិទ្ធដូច្នោះទេប៉ុន្តែសម័យព្រះមានព្រះមហាមោគលានញាតិញោមថ្ងៃមួយទៀតរឿងសេដ្ឋីឈ្មោះមិច្ឆរិយៈកោសយៈសេដ្ឋីព្រះមហាមោគលានទៅប្រក្រាបបានទៀតធ្លាប់តែមានមិច្ឆាទិដ្ឋិឲ្យទៅជាសមាទិដ្ឋិទៅនាំអំពីក្រុងរាជក្រឹសចម្ងាយដី45យោជន៍ហើយឈានតាមចង្ហៀនឲ្យទៅសល់ផ្ទះរបស់មិច្ឆរិយៈកោសយៈសេដ្ឋីជាប់ជាមួយនឹងវត្តចេតពនក្រុងសាវត្ថីញាតិញោមមើលចុះពីលើផ្ទះមកដល់កន្លែងវត្តចេតពនទៅមកដំបងឡៃគេធ្វើនំចាក់អំបែងញាតិញោមទៅលើប្រាសាទ7ជាន់គិតថាជាមួយនឹងភរិយាធ្វើហ្នឹងទៅកុំឲ្យក្លិនវាឈ្ងុយទៅគេមកសុំវារីដល់ប៉ុណ្ណឹងញាតិញោម
ក៏រីដល់ប៉ុណ្ណឹងខ្លាយគេមកសុំធ្វើគ្នាគាត់ពីរនាក់ប្តីប្រពន្ធហ្នឹងទៅស្រាប់តែព្រះមហាមោគលានលោកទៅឈរថ្មឹងក្បែរទ្វារហ្នឹងញោមអីលោកនេះវៃឯងខំមកធ្វើជាន់ទី7នឹកឃើញដល់បាត់មនុស្សបែរមកលោកមកបិណ្ឌបាត់នេះទៀតហ្នឹងណាទៅបានសម្ដែងរិទ្ធបដិហាច្រើនដោយមច្ឆរិយៈកោសយៈសទ្ធិឲ្យសង្ក្រមលើអាកាសក៏ព្រមសង្ក្រមតាមឲ្យធ្វើនេះក៏ធ្វើតាមតែមិនព្រមដាក់នៅនំហ្នឹងឲ្យទេទើបនិមិត្តឲ្យឆេះប្រាសាទញាតិញោមតើនិមិត្តឆេះប្រាសាទបានថាឥឡូវលោកឯងឈប់ទៅចាំខ្ញុំឲ្យនំបន្តិចញាតិញោមហើយលោកដាក់រិទ្ធលែងឲ្យឆេះប្រាសាទទៅចាំឲ្យនំបន្តិចដល់ពេលប្រាប់ប្រពន្ធណាឯងអានំចាក់មុនហ្នឹងកុំអាលឲ្យអាហ្នឹងធំធំដាក់ម្សៅតែមកប៉ក់បានហើយប្រគេនលោកហ្នឹងទៅលោកហ្នឹងតែបានតែមិនតិចទៅបាត់វិញហ៎ព្រះមហាមោគលានដឹងតាមកតក់ហ្នឹងក្រោយហ្នឹងដឹងតែគេឲ្យឯងហើយនិមិត្តរិទ្ធញាតខ្ញុំដោយកម្លាំងនៃរិទ្ធមកតក់មែនរីកឡើងពេញឆ្នាំញាតខ្ញុំដល់ហើយម៉ៃឆេរយៈកោសយៈសិទ្ធិថាណែម៉ែវាអាធំក្រោយហ្នឹងកុំឲ្យឲ្យអាមុនវិញអានេះធំយកអាមុនហ្នឹងយកមកទុកវិញឲ្យអាក្រោយតែក្រោយនោះព្រះមហាមោគលានដឹងថាគេឲ្យហើយនិមិត្តអាក្រោយនោះឲ្យជាប់ជាមួយអាមុនទៀតញាតិញោមទាញពីអ្នកប្តីប្រពន្ធទាញមិនដាច់នំហ្នឹងទាញទៅទាញមករហូតដល់វាអស់កម្លាំងលែងឃ្លានញាតិញោមទាញអត់ដាច់នំអាប្រគេនលោកអស់ដំងទៅដល់ពេលយកមកប្រគេនព្រះមហាមោគលានលោកថាប្រគេនអាត្មាអាត្មាអត់ទទួលទេតែមកចំហមមកព្រឹកហើយតើប្រគេនតែមិនទទួលចាលោកណាដែលទទួលចាឥឡូវចង់ប្រគេនអាត្មាទៅជាមួយអាត្មាសុខចិត្តទៅថ្វាយព្រះសាស្តាជាអង្គម្ចាស់ព្រះអង្គនៅវត្តជេតពនឯណោះដែលខាត់ពិខុសង500អង្គមកឲ្យតាណាទេចាំឲ្យឆាន់នំរបស់លោកសិទ្ធិហ្នឹងណាតើលោកម្ចាស់ហើយដីពីក្រុងរាជក្រឹត្យដល់ក្រុងសាវត្ថីដី45យោជន៍ហើយឥឡូវហ្នឹងចិត្តហួសពេលឆានហើយទៅមិនទាន់លោកម្ចាស់ឆ្ងាយណាហើយព្រះមហាមោគលានលោកសួរតើលោកសេដ្ឋីចង់ទៅឬក៏មិនចង់ទៅថាខ្ញុំកណាចង់ទៅហើយបើចង់ទៅគឺពិតជាទាន់មកឆានណាអញ្ចឹងលោកនិមិត្តទីផ្លូវហ្នឹងគេហៅថាពង្រួញដីហ្នឹងញាតិញោមព្រះបងលោកសេដ្ឋីមច្ឆរិយៈកោសយៈសេដ្ឋីនៅក្រុងរាជក្រឹត្យវត្តដល់វត្តជេតពន45យោជន៍ហើយមួយយោជន៍វា16គីឡូញាតិញោមដល់ពេលហើយឲ្យកម្មចណ្ដើផ្ទះហ្នឹងដាក់មុខខ្លោងទ្វារវត្តជេតពនហ្នឹងអញ្ចឹងពេលឲ្យចុះពីប្រាសាទគាត់មកដល់ជើងវត្តជេតពនហ្នឹងទៅប្រគេនលោកឆានស្រួលទៅញាតិញោមមើលនេះរិទ្ធដែលព្រះមហាមោគលានបង្ក្រាបមនុស្សមិច្ឆាទិដ្ឋិឲ្យទៅជាសមាទិដ្ឋិបានញាតិញោមមើលប៉ុន្តែសម័យនោះមានឈ្មោះល្បីរន្ទឺគឺព្រះមហាមោគលានកំពូលផ្នែកខាងរិទ្ធតែមានសាសនាមួយញាតិញោមអន្តរថៃត្រូវលៀបសការៈទាំងឡាយធ្លាក់ចុះគេឈ្មោះរបស់ពួកអាក្រាតកាយក៏ត្រូវធ្លាក់ចុះសាបសូន្យបាត់បង់លៀបសការៈអញ្ចឹងគេពិភាក្សាគ្នាឥឡូវយើងនឹងវិនិច្ឆ័យយើងនឹងអន្តរាយហើយយើងមិនដឹងថាបានណ៎ណាជាទីពឹងទីរលឹកបើសិទ្ធិក្តីស្ដេចក្តីនិមឺនក្តីមុខមន្ត្រីក្តីគេទៅជឿក្នុងសាសនារបស់សមណគោដមអស់ហើយលោកយាយវិសាខាក៏អ្នកមានអនាថាបិណ្ឌក៏អ្នកមានព្រះមហាក្សត្រទៅអស់ហើយឥឡូវហ្នឹងយើងអស់ហើយលៀបសការៈគេលែងជឿសុបដែរគេសួរថាចុះអ្នកណាណ
ដែលក្នុងសាសនាសមណៈគោកដំនឹងតើមួយណាដែលប្រកែកជាងគេធ្វើឲ្យបរិស័ទនឹងប្រកែកជឿម្លេះធ្វើឲ្យបរិស័ទនឹងដឹងហេតុដឹងផលធ្វើឲ្យបរិស័ទនឹងស្រឡាញ់ពេញចិត្តម្លេះទៅបានសួរពួកអាក្រាតដូចគ្នានឹងពួកអន្តរដ្ឋីដូចគ្នានឹងសួរម្នាក់ទៀតម្នាក់មិនដឹងសួរម្នាក់ទៀតម្នាក់មិនដឹងសួរអ្នកដតីទៀតអ្នកដតីមកក្រុមទៀតថាខ្ញុំដឹងបានជាសាសនារបស់សមណគោដំក្រុមសមណគោដំនឹងឲ្យសិទ្ធិឲ្យស័ក្តិឲ្យនិមន្តមុខមន្ត្រីអីគេគោរពបូជាច្រើនដោយសារព្រះមហាមុខលៀនព្រោះមហាមុខលៀននឹងប្រកែកណាទៅឋានសួគ៌ទៅឋានសួគ៌មែនហើយទៅប្រាប់ទៅឋានសួគ៌នឹងយ៉ាងម៉េចយ៉ាងម៉េចមនុស្សដែលធ្វើបុណ្យទៅកើតឋានសួគ៌នឹងយ៉ាងម៉េចយ៉ាងម៉េចគេត្រឡប់ទៅប្រាប់មនុស្សវិញបានហើយបើគេទៅប្រែទៅនរកគេទៅបានទៀតទៅធ្វើឲ្យមនុស្សទាំងឡាយនោះបាក់ស្បាតលែងធ្វើបាបធ្វើតែបន់លែងជឿក្នុងសាសនាយើងជឿទៅក្នុងពួកសមណគោដំអញ្ចឹងយើងគួរណាស់ធ្វើលបងយ៉ាងម៉េចឲ្យគេសម្លាប់ព្រះមហាមុខលៀនចៅណែញាតិញោមឯងប្រកែកយ៉ាងណាក៏ដោយក៏នៅមានអ្នកយាយីដែរណាញាតិញោមញោមស្ដាប់ប្រវត្តិព្រះអរហន្តមួយអង្គហ្នឹងទៅញោមញ៉ាំងសទ្ធាចិត្តឲ្យជ្រះថ្លាហើយកើតនៅសេចក្តីជ្រះថ្លាជាមួយលោកតើក្នុងកាលនោះយ៉ាងម៉េចពេលដែលគេពិភាក្សាគ្នាហើយគេប្រជុំគ្នាហើយថាតើយើងគួរនឹងធ្វើយ៉ាងម៉េចអាចសម្លាប់ព្រះមហាមុខលៀនចោលបានបើសម្លាប់មុខលៀនស្លាប់ទៅអស់ហើយពុទ្ធសាសនាសមណគោដំគ្មានណាប្រកែកអាចទៅឋានសួគ៌ទៅឋាននរកប្រែទៀតទេអញ្ចឹងយើងធ្វើយ៉ាងម៉េចសម្លាប់ព្រះមហាមុខលៀនឲ្យបានពេលនោះញាតិញោមគេរកបានប្រាក់រែងទៀះគ្នាពួកអន្តរថៃអ្នកបុះអាក្រាតនឹងរែងទៀះគ្នាទៅបានចំនួន1000កហបណៈ1000កហបណៈទៅជួលពួកចៅ500អ្នកញាតិញោមចៅនឹងជំនាញខាងសម្លាប់មនុស្សហើយចៅនឹងស៊ីឈ្នួលតែសម្លាប់មនុស្សឯងអត់មានស៊ីឈ្នួលធ្វើអីឯងឲ្យតែសម្លាប់មនុស្សជោគជ័យដឹងឲ្យបានមីហ่ะដឹងឲ្យបានប្រាក់ឯងអញ្ចឹងពួកអន្តរថៃជួលថាឥឡូវយើងឲ្យកហបណៈនេះ1000កហបណៈឲ្យទៅសម្លាប់ព្រះមហាមុខលៀនបើសិនជាអ្នកឯងសម្លាប់បានជោគជ័យល្អយើងនឹងថែមពីលើនឹងទៀតពួកចៅទាំង500អ្នកឃើញក្រន់តែទឹកមាស1000កហបណៈញាតិញោមអញ្ចឹងសប្បាយចិត្តរីករាយដោយសារឃើញលុយនឹងសំបីតែទោសអនន្តរិយកម្មក៏ភ្លេចនឹកឃើញដែរណាញាតិញោមអត់បាននឹកឃើញទេអញ្ចឹងពេលវេលានោះកាលនោះព្រះមហាមុខលៀនលោកគង់នៅក្នុងកាលៈសិលាដែនមគធញាតិញោមហើយកាលៈសិលាដែនមគធតើបានពួកចៅទាំងឡាយទៅហុំពាត់កត់របស់លោកញាតិញោម500អ្នកទៅពាត់កត់របស់លោកនៅឯកាលៈសិលានឹងសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនីហុំពាត់កត់ហើយព្រះមហាមុខលៀនលោកដឹងតែពេលនេះចៅ500អ្នកកំពុងតែមកយាយីអាត្មាអញដើម្បីសម្លាប់រូបអាត្មាអញចោលហើយអញ្ចឹងលោកនិមិត្តខ្លួនទៅតូចចេញតាមប្រហោងសោបាត់ញាតិញោមគាត់អស់មកយប់មិនដឹងព្រះមហាមុខលៀនចេញតាមណាទៅបាត់ស្ងាត់សូនរលែងឃើញវេលាព្រឹកស្អែកមកទៀតព្រឹកស្អែកមកទៀតព្រះមហាមុខលៀននៅក្នុងកត់នឹងទៀតលោកនិមិត្តខ្លួនចេញតាមហោជាងបាត់ធ្វើអញ្ចឹងរហូត2-3ខែញាតិញោមអត់សម្លាប់បានទេណា2-3ខែសម្លាប់ព្រះមហាមុខលៀនមិនបាន
ទៅបានព្រះមហាមោគលានលោកពិចារណាដល់កម្មរបស់លោកញាតិញោមហ្នឹងណាលោកពិចារណាដល់កម្មរបស់លោកហេតុអីបានពួកចៅ500នាក់ហ្នឹងចូលចិត្តមកយាយីម្លេះរឿងអីពិចារណាទៅឃើញកម្មរបស់លោកសំគួរដល់កម្មដែលត្រូវចោលនឹងសម្លាប់បានអ្នកដឹងអញ្ចឹងណាញាតិញោមអញ្ចឹងអាត្មាឯងលែងរត់ដែរសុខចិត្តឲ្យចោលនឹងសម្លាប់ដោយសន្តិវិធីញាតិញោមមើលពេលនឹងឯងចោលមកពាត់កត់ភុំពាត់កត់របស់ព្រះមហាមោគលានលោកលែងតាំងចិត្តថាដើម្បីរត់ទៀតដែរដើម្បីយករួយខ្លួនលែងឯងឲ្យចោលចាប់បានញាតិញោម500នាក់ចាប់ឲ្យឃ្លះខ្លះទៀះខ្លះតប់ខ្លះទាត់រហូតកាប់ចិញ្ច្រាំលោកឲ្យម៉ត់ដោយត្រីប្រហុកញាតិញោមគិតមើលមនុស្សទាំងមូលគ្នា500នាក់ឯងតែម្នាក់លោកអត់មានតបតអីទេកាប់ចិញ្ច្រាំទៀះតប់រហូតដល់ព្រះមហាមោគលាននឹងដល់នៅភាពលំបាកដល់ក្រៃលែងយកសាកសពរបស់ព្រះមហាមោគលានយកទៅចោលក្បែរគុំព្រៃមួយញាតិញោមគុំឈើមួយចោលនឹងសบายចិត្តបានប្រាក់ចំនួន 1,000 កហបណៈហើយតែទៅបាត់អស់ហើយណាទៅបាត់អស់ហើយព្រះមហាមោគលានអត់តន់បរិណពីទេញាតិញោមឯងកាប់ហើយមែនខ្ទេចដូចត្រីប្រហុកមែនញាតិញោមតែប៉ុន្តែមិនតន់បរិណពីទេលោកថាបើអាត្មាឯងបរិណពីមិនតន់បានទលាព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៅឡើយសាវកគ្រប់អង្គមុននឹងបរិណពីតែងតែទៅក្រាបបង្គំថ្វាយលាព្រះពុទ្ធជាម្ចាស់ដែលជាសាស្តារបស់យើងដូច្នេះព្រះដ៏មានពភៈព្រះអង្គគង់នៅវត្តវេលវាន់សំគោះដល់យើងទៅថ្វាយបង្គំលាព្រះដ៏មានពភៈពេលនោះសមោធិមានរូបឡើងវិញព្រះមហាមោគលានដូចមុនញាតិញោមធ្លាប់តែកាប់ច្រាមអស់ហើយកាប់ច្រាមខ្ទេចខ្ទីអស់ប្រមូលរូបឡើងវិញព្រះមហាមោគលានដដែលអត់សកុតទេញាតិញោមអត់ប្រេណពីនសោះហោះចេញពីគុំឈើនឹងទៅវិញហោះធ្វើដំណើរតាមផ្លូវអាកាសទៅដល់វត្តវេលវាន់ដល់វត្តវេលវាន់ថ្វាយអង្គមព្រះដ៏មានពភៈជាអង្គម្ចាស់ហើយក៏ទូលសុំព្រះអង្គថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គសុំលាព្រះអង្គទៅបរិណិព្វានហើយព្រះអង្គព្រះដ៏មានពភៈជាអង្គម្ចាស់ទ្រង់ត្រាស់ថាមនាលមោគលានតើអ្នកគួរនឹងបរិណិព្វាននៅទីណាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គនឹងបរិណិព្វាននៅកាលៈសិលាដែលមគ្គធៈព្រះអង្គអញ្ចឹងទំលាប់របស់សាវកព្រះអង្គគ្រប់អង្គឲ្យតែសំបរិណពានគឺព្រះអង្គឲ្យសំដែងធម៌និងសំដែងរិទ្ធឲ្យដឹងឲ្យសាវកទាំងឡាយដឹងឃើញប្រជាច្បាស់ដោយចក្ខុសំមហាមោគលានឯងសំដែងរិទ្ធនិងសំដែងធម៌មបរិយាយដើម្បីឲ្យមនុស្សទាំងឡាយសាវកទាំងឡាយបានដឹងផងសម្ដែងរិទ្ធញាតិញោមដោយរិទ្ធរបស់ព្រះសរីបុត្រអញ្ចឹងសម្ដែងរបស់ព្រះមហាមោគលានមានបហៈបហារិទ្ធរបស់ព្រះសរីបុត្រដែលមានក្នុងគម្ពីរអត្ថកថាបរមត្ថទីបនីញាតិញោមដែលសម្ដែងរិទ្ធនឹងឡើងហោះទៅឯដល់អាកាសកំពស់មួយចុងថ្នោតត្រឡប់មកវិញសម្ដែងខថ្លៃបង្គំព្រះដ៏មានពភៈហោះឡើងរហូតស្មើនឹង60ដើមថ្នោតញាតិញោមតើ60ដើមថ្នោតកំពស់ហោះហ្នឹងហោះទៅហោះមករហូតដល់ទីបញ្ចប់នៃការសម្ដែងរិទ្ធនោះឯងថ្វាយបង្គំលាព្រះដ៏មានពភៈដើម្បីទៅបរិណិព្វានតែតំណឹងនេះញាតិញោមតំណឹងដែលដឹងនេះថាព្រះអង្គមោគលានមិនមែនបរិណិព្វានដោយសន្តិវិធីទេថាត្រូវចោលទាំងឡាយកាប់សម្លាប់ញាតិញោមដឹងឡើងពេញមកចម្ពោះទ្វីបអញ្ចឹងឯង
ថាព្រះមហាមោគលានអគ្គសាវកឆ្នើមរបស់ព្រះសម្មាសម្ពុទ្ធឥឡូវហ្នឹងលោកស្លាប់ហើយពួកចោលកាប់សម្លាប់ភិក្ខុសង្ឃទាំងឡាយនៅនឹងសាលាធម្មសភាសន្តានាគ្នាហេតុអ្វីណោះព្រះមហាមោគលានលោកប្រកែណាស់រិតខុសហើបានចុះហេតុអ្វីបានឲ្យចោល500នាក់ហ្នឹងកាប់ចម្រាមបានការប្រេណពៀនរបស់លោកមិនសមគួរសោះព្រះដ៏មានវិភាព្រះអង្គនិមន្តទៅកាន់ទីហ្នឹងពេលដែលព្រះអង្គនិមន្តទៅកាន់ទីហ្នឹងព្រះអង្គសួរមនាលភិក្ខុទាំងឡាយតើអ្នកទាំងឡាយកំពុងនិយាយគ្នារឿងអីហ្នឹងថាបើប៉ិតព្រះអង្គដែលចម្រើនខ្ញុំព្រះអង្គកំពុងតែលើកឡើងនៅពាក្យដែលសន្ទនាគ្នាអំពីរឿងរបស់លោកម្ចាស់មោគលានព្រះអង្គមិនសមគួរសោះរិទ្ធពូកែអាចទៅឋានសួគ៌ក៏បានទៅឋានព្រំក៏បានទៅកាន់នរកក៏បានអាចសំដែងរិទ្ធយ៉ាងណាយ៉ាងណាក៏បានតែទីបំផុតមិនសមគួរអីបរិណិពានដោយចោល500នាក់កាប់ច្រាមចឹងសោះព្រះអង្គព្រះដ៏មានពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់សំដែងថាមនាលភិក្ខុទាំងឡាយការបរិណិពាននេះមិនសមគួរមែនប៉ុន្តែសមគួរដល់កម្មដែលលោកបានធ្វើហើយអ្នកញាតិយោមែនទៅបានព្រះអង្គសម្ដែងអតីតជាតិរបស់ព្រះមហាមោគលានដែលសមគួរដល់ត្រូវគេកាប់ច្រាមអញ្ចឹងអ្នកញាតិយោមែនអញ្ចឹងគណៈពេលដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់ជាមួយនឹងភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយកាលនោះគឺព្រះមហាមោគលាននេះកើតជាកូនប្រុសម្នាក់ដែលជាទីស្រឡាញ់របស់មាតាបិតានៅចិត្តក្រុងពីរាណសីតែមាតាបិតារបស់លោកចាស់ជរាជរាហើយភ្នែកទាំងសងខាងរបស់លោកឪពុកនិងអ្នកម្ដាយគឺខ្វាក់ទៀតមើលអីមិនឃើញបុរសនឹងឯងតែងតែរកស៊ីចិញ្ចឹមម្ដាយឪពុកនឹងជារៀងរាល់ថ្ងៃទាំងកិច្ចការក្រៅទៅរកស៊ីក្រៅហើយមកដល់ផ្ទះរកកិច្ចការដាំបាយគក់បោកខោអាវសលៀកបំពាក់ចំពោះមាតាបិតាព្រមទាំងធ្វើនៅភោជនាហារជូនគាត់ពិសារធ្វើអញ្ចឹងឯងញាតិញោមថ្ងៃមួយម្ដាយនិយាយប្រាប់កូនកូនណាឥឡូវតាមដែលម្ដាយដឹងទៅថាកូនឯងកិច្ចការខាងក្រៅក៏ពិបាកក្នុងការរកទទួលទានឯក្នុងផ្ទះនេះក៏ពិបាកដូច្នេះតាមឪពុកនិងម្ដាយចង់គិតថាឲ្យកូនឯងយកប្រពន្ធណែញាតិញោមឯងខ្លាចកូនប្រុសវាពិបាកណាឲ្យយកប្រពន្ធក្រាន់នឹងបានជួយជំនួសដៃជើងបើកូនឯងទៅរស់ស៊ីក្រៅបានភរិយាកូនឯងជួយរ៉ាប់រងការងារផ្ទះបុរសនឹងដែលជាតួអង្គព្រះមហាមោគលានលោកថាខ្ញុំអត់ចង់បានទេលោកអ្នកមានគុណភរិយានេះមិនទាន់ចង់បានទេចង់រកស៊ីចិញ្ចឹមលោកអ្នកមានគុណនឹងឲ្យអស់ពីចិត្តសិននិយាយម្ដងគាត់បុរសនឹងមិនព្រមក្រោយនិយាយម្ដងទៀតមិនព្រមនិយាយលើកទី3ព្រមញាតិញោមអើបើម៉ែឪម្បោពេកយកតាមតណៅទៅណាញោមញោមដែរម្បោកូនទៅយកប្រពន្ធទេដែរទេហ្នឹងហើយក៏ម្បោយូរយូរធុញពេកវាយកទៅហើយពិសេសតាមជំនឿថាបើសុកចិត្តយកខ្លួនឯងខុសខ្លាចម៉ែឪថាបើម៉ែឪអ្នកឲ្យយកទៅមកខុសសំណុកចោតម៉ែឪវិញណែញាតិញោមតើហ្នឹងហើយស្រុកចោតម៉ែឪវិញព្រមយកញាតិញោមក៏លះព្រមយកនាងក្មេងស្រីអាយុ16ឆ្នាំត្រូវជាភរិយារបស់បុរសហ្នឹងឯងហើយត្រូវជាកូនម្សាររបស់មាតាបិតាដែលពិការភ្នែក
មកដល់ផ្ទះលើកដំបូងសម័យនោះកាលណារៀបអាពាហ៍ពិពាហ៍កូនស្រីត្រូវទៅនៅផ្ទះកូនប្រុសអញ្ចឹងឯងនៅប្រទេសឥណ្ឌាញាតិញោមបើគឺត្រូវតែការឲ្យមកនៅខាងប្រុសកូនស្រីនៅខាងប្រុសយើងឥឡូវបែបប្រុសមកនៅស្រីឯងញោមអីអញ្ចឹងអត់ញោមតើប្រាប់ថ្មផងមិនទាន់បានការអង្គេណាញោមណាហ្នឹងហើយសម័យដើមគឺខាងស្រីទៅនៅផ្ទះខាងប្រុសដោយសារអីដោយសារប្រុសគេសំដៅលើតែប្រុសគឺជាមេគ្រួសារគឺជាប្រធានរបស់តកូលទៀតផងអញ្ចឹងគេយកតកូលខាងកូនប្រុសហើយអ្នកកូនស្រីដែលត្រូវការត្រូវតែយកសម្ភារៈទ្រព្យសម្បត្តិរបស់របរដែលម៉ែឪខាងស្រីចែកឲ្យមកនៅផ្ទះខាងប្រុសអញ្ចឹងអ្នកដែលមានកូនស្រីការឲ្យលែងខ្វល់ហើយណាញាតិញោមទៅនៅផ្ទះខាងប្រុសបាត់ហើយមិនដូចយើងឥឡូវការឲ្យការមួយបបាក់មួយការមួយបបាក់មួយនេះយីណាហើយបកាឲ្យគេនៅជាមួយគ្នាមកយុព្រះស៊ីម៉ងមិនសូវអីការឲ្យកូនមួយលែងគ្នាបាត់កូនទៅមកឲ្យឯងមើលទៅរោងចក្របាត់ណាញោមណាញោមណានឹងថ្មថាទៅមិនមែនអ្នកដើមរឹសទេមិនដឹងស្រុកណាទេណាញោមណាតើពេលខ្លះការឲ្យត្រឹមត្រូវឲ្យស្អាតបាត់ឲ្យល្អឆ្លោះគ្នាវាយគ្នាកាប់ចាក់គ្នាបោកទូរទស្សន៍បោកចានបោកឆ្នាំងលែងគ្នាមនុស្សផ្ទះម៉ែអដែលញាតិញោមចែកដីចែកធ្លីឲ្យលក់ដីលក់ធ្លីមនុស្សផ្ទះម៉ែអដែលចែកគោឲ្យលក់គោមនុស្សផ្ទះម៉ែតដែលណាញាតិញោមនឹងគេហៅកូនអីហ្នឹងអត់ញោមតើកូនកាត់តញូអញ្ចឹងហ៎អីកូនកាត់តញូដល់ណាក់ហ្នឹងចុះតែញោមយាយកូនកាត់ញូគេធ្វើអញ្ចឹងឯងកូនកាត់ញូហ្នឹងហើយមិនកតាញូអញ្ចឹងទេកូនហ្នឹងគេថាកូនអកតាញូតើបើកាត់កាត់តញូមកឲ្យម៉ែឪបបាយញាតិញោមតែលពេលហើយញាតិញោមនាងធីតាហ្នឹងដែលមកនៅផ្ទះដែលត្រូវជាភរិយារបស់ទូអង្គព្រះមហាមោគលានហ្នឹងមកនៅផ្ទះ2 3ថ្ងៃបំរើម៉ែឪតំណងស្រាប់តែលើស2 3ថ្ងៃទៅតាំងឯញាតិញោមណាមួយវាធុញម៉ែឪខ្លួនគាត់ហ្នឹងព្រែកភ្លឺដល់ម៉ែឪខាងប្តីលិចភ្នែកល្ងិតអាពេលបាយក៏បបាក់រៀបចំនេះទីមកទើបបបាក់ញុកអញ្ញាអញ្ញាញ៉ៃប្រាក់ប្តីដងណាខ្ញុំដូចជាមិនចេះនៅទេបងម៉ែឪបងឯងពេលដែលបងឯងចេញទៅបាត់បងឯងមិនដឹងទេណែគាត់ហ្នឹងណែបើនិយាយអំពីបាយបបោយកទៅចេះចោលពេញអានៀបទាំងអស់ខ្ញុំនឹងពិបាករៀបចំណាស់បងបើពេលហូបហើយពេលបន្តបងម៉ូតលាមកពេញអានៀបពេញអីទាំងអស់ធ្វើឲ្យខ្ញុំនឹងពិបាកខ្ញុំនឹងពិបាករស់នៅជាមួយណាស់តែបូរះដែលជាស្វាមីគិតខ្ញុំនៅជាមួយឪពុកម្ដាយខ្ញុំតាំងពីតូចរហូតដល់ប៉ុណ្ណឹងគាត់មិនមែនជាមនុស្សប្រភេទហ្នឹងទេអត់យកតិចស្ដាប់ទេណាញាតិញោមលើកទី1អត់ស្ដាប់ថ្ងៃក្រោយទៀតអត់ស្ដាប់ថ្ងៃលើកទី3ញាតិញោមយកលិមួកមនុស្សញាតិញោមយកមកលៀបឲ្យលុញពេញអានៀបផ្ទះហ្នឹងហើយយកទឹកបាយយកញ្ជាត់ចាស់ពេញជាងពេញអានៀបក្ដារទាំងអស់ទុកឲ្យប្តីហ្នឹងមកមើលតានេះចាស់នៅអញ្ចឹងអត់កើតែញាតិញោមហ៎ដល់ពេលរៀបចំឲ្យធ្វើឲ្យລະບິດໄດ້ຖ້າຄູມັນຊິຕີនៅແຈ້ນັ້ນຖ້າຈ້າຈ້າປະບາດនៅຢູ່ຫມួយຖ້າໃດມາດາລເກຕະຕູປັດໃດບ້ອງອ້າຍເຄີຍອັດອາລະບ້ອງອ້າຍເຄີຍຕອລແຕກໃດຕາຂ້ອຍນັ້ນບໍ່ແມ່ນເຈດຕະຖາເດອາລະບ້ອງອ້າຍເມືອລີຫມູກນັ້ນນີ້ລີຫມູກແນ່ນາລີຫມູກມະນຸດຈ້ານະມື້ມື້ຈ້າຈ້າຈັ່ງເຈັ່ງຕຶກບາຍຍົມມາຈວດບາຍປະບໍຍົມມາຈ້າໄປຕຶກໄປໃດຈັ່ງຖ້າឲ្យຂ້ອຍນັ້ນຢ່າງໝັກ
ឥឡូវបើបងឯងស្រឡាញ់ម៉ែឪបងឯងបងឯងនៅចុះខ្ញុំទៅនៅផ្ទះខ្ញុំវិញហើយតែបើបងឯងស្រឡាញ់ខ្ញុំបងឯងគួរណាស់សម្លាប់ម៉ែឪបងឯងចោលទៅឥឡូវគិតមើលឥឡូវញោមទាយមើលទាយតែគេសុកចិត្តនៅមួយម៉ែឪឬក៏គេសុកចិត្តសម្លាប់ម៉ែឪចោលនៅមួយប្រពន្ធញោមញោមម៉ែទាយតិចមើលរឿងហ្នឹងគេសម្លាប់ម៉ែឪចោលឬក៏គេសុកចិត្តលែងប្រពន្ធគេនៅមួយម៉ែឪគេញាតញោមមើលទាយមើលែងប្រពន្ធចោលហ៎ដល់យូរអើតាមប្រពន្ធដែរញោមគេថាម៉េចគេថាខានឃើញមុខម៉ែមិនទទាស់អីកុំឲ្យដល់បាត់មុខប្តីឪអងាខានឃើញមុខឪគ្មានបញ្ហាកុំឲ្យដល់បាត់ភ័ក្រត្រាម៉ែមិនទូចណាញោមណាអញ្ចឹងគេតាមយើងទៀតដែរបើសើចឆ្ងាញ់មកជ្រួញនឹងប្រមាណភ្នត់ទៅហ្នឹងគេតាមប្រពន្ធគេញាតញោមមើលគេតាមប្រពន្ធគេយកមេត្តាបិតាយកសម្រាប់ចោលហើយមើលយើងមិនគួរទេមនុស្សហ្នឹងកាលពីមិនទាន់រៀបការស្រឡាញ់ម៉ែឪស្រាប់តែដល់ទៅពេលរៀបការហើយបែរជាស្រឡាញ់ប្រពន្ធធ្ងន់ជាងម៉ែឪអញ្ចឹងម៉ែលោកអាចារ្យឆឹងកានក៏សរសេរថាបើរឿងប្រពន្ធកំឲ្យធ្ងន់ជាងម្ដាយរឿងប្រពន្ធកំឲ្យធ្ងន់ជាងម្ដាយរឿងកូនក៏មិនត្រូវឲ្យធ្ងន់ជាងឪពុកដែរញាតិញោមលោកអាចារ្យឆឹងកានសរសេរមកនោះរឿងប្រពន្ធអាចឲ្យធ្ងន់ជាងម្ដាយត្រូវតែម្ដាយធ្ងន់ជាងប្រពន្ធណែញោមម៉ែប៉ាន់ខ្មែរនិយាយខ្លះទេណាកូនប្រុសខ្លះដល់ឲ្យបានប្រពន្ធទៅម៉ែក៏លែងគិតដែរញោមញោមណាកូនប្រុសខ្លះបានប្រពន្ធលែងគិតម៉ែតែហ្មងធ្វើអីខ្លាចប្រពន្ធឲ្យ5000ខ្លាចប្រពន្ធថាឲ្យតែ5000ណាញាតញោមឲ្យ10000ជូនម៉ែខ្លាចប្រពន្ធថាឲ្យហើយបើប្រពន្ធខ្លះគេប្រកបដោយធម៌អីទេប្រពន្ធខ្លះទៀតមិនចូលចិត្តពួយខាងប្តីនឹងទៀតចប់មួយឆ្នាំតាន់មកអឺតម៉ែម្ដងផងញោមជឿតែមានទេញាតញោមមកកណោញោមណាស្រុកខ្មែរក៏មានស្រុកញោមដើមរឹងដឹងមានអត់ញាតញោមតើតើស្រឡាញ់ប្រពន្ធមែនទេអ្វីអ្វីតាមប្រពន្ធម៉ែក៏លែងគិតឪក៏លែងគិតលែងគិតអីទាំងអស់សំខាន់កុំឲ្យតែប្រពន្ធលែងបានណាញាតញោមយូរយូរទៅគេហៅប្រពន្ធគេសិតតែម៉ែប្រពន្ធណែញោមណាដល់ពេលគេខ្លាំងមែនទែនទៅម៉ែប្រពន្ធអាម៉ែឯងបកកើតបោះចោលបាត់តែញាតញោមណែពេលដែលគាត់គិតថាដើម្បីសម្លាប់ឪពុកម្ដាយចប់គួរសម្លាប់យ៉ាងម៉េចប្រាប់ឪពុកម្ដាយដែលមានភ្នែកខ្វាក់ហ្នឹងញាតញោមថាឥឡូវលោកឪពុកអ្នកម្ដាយមានបងប្អូនយើងនៅស្រុកឯណោះគាត់ចង់ឲ្យលោកពុកនឹងអ្នកម្ដាយនឹងទៅលេងនៅស្រុកហ្នឹងឥឡូវនេះខ្ញុំនឹងជូនលោកឪពុកនឹងអ្នកម្ដាយនឹងទៅដើររទេះជូនលោកឪពុកអ្នកម្ដាយរៀបចំខ្លួនចោះខ្ញុំនឹងធ្វើដំណើរជូនលោកទាំងពីរទៅលេងស្រុកភូមិរបស់បងប្អូនយើងសាច់ញាតិយើងខាងនោះឡើងរទេះញាតិញោមរៀបចំឡើងរទេះជាមួយឪពុកម្ដាយកូនប្រុសឯងបកើតអ្នកបររទេះទៅដល់តាមផ្លូវកាត់ព្រៃចូលវាលកាត់វាលចូលព្រៃទៅដល់ព្រៃមួយព្រៃនឹងសម្បូរចោលហើយប្រាប់ឪពុកម្ដាយថាឥឡូវលោកអ្នកមានគុណផ្លូវខាងមុខនេះគឺផ្លូវគ្រោះថ្នាក់ឯងមានចោលចាំកាប់ចាំសម្លាប់ចាំផ្លន់ហើយឥឡូវនេះសូមលោកឪពុកកាន់ខ្សែរទេះនេះឲ្យជាប់ខ្ញុំទៅមើលផ្លូវមុនកុំឲ្យវាមានបញ្ហាពេលដែលមានបញ្ហាកាលណាយើងមានបញ្ហាតាមផ្លូវពិតជាអន្តរាយដូច្នេះខ្ញុំទៅមើលផ្លូវមុនណាឲ្យឪពុកកាន់ខ្សែញាតិញោមកាន់ខ្សែរទេះ
ដោយខ្លួនឯងចុះពីលើរទេះវាអត់មានចៅឯណាទេវាអត់មានអ្នកឯណាមកយាយីទេប៉ុន្តែស្រែកសំឡេងខ្លួនឯងដូចជាចៅញាតិញោមធ្វើអាការៈសំឡេងខ្លួនឯងដូចចៅណែឪពុកហើយម្ដាយញាតិញោមមិនដឹងតកូនខ្លួនឯងណាចុះគាត់ខ្វាក់ភ្នែកណាញោមណាមើលឃើញឯណាប្រាប់ផ្ដាំកូនអើយកូនកូនឯងរត់ឲ្យរួចខ្លួនចាស់កុំគិតអំពីលោកឪពុកនិងអ្នកម្ដាយអីព្រោះអីពុកម៉ែចាស់ចាស់ហើយរស់មិនបានយូរទេសុខចិត្តឲ្យម៉ែឲ្យឪងាប់ចាស់តែកូនឯងរត់ឲ្យប្រាស់អាយុឲ្យរួចខ្លួនណាកូនផ្ដាំអញ្ចឹងឯងញាតិញោមតែកូននឹងនៅតែយកសំឡេងចោលមកដាក់គំរាមថាខ្លួនឯងមិនមែនកូនទេធ្វើដូចជាចោលហើយប្រាប់សំបើឲ្យលោកចោលហើយសុខចិត្តសម្លាប់ខ្ញុំក៏សម្លាប់ទៅចោះតែកុំសម្លាប់កូនប្រុសរបស់ខ្ញុំកូនប្រុសរបស់ខ្ញុំមានប្រពន្ធមួយទៀតនៅផ្ទះកាលណាសម្លាប់កូនប្រុសខ្ញុំពិតជាមិនម៉ាយហើយប្រពន្ធនៅផ្ទះគិតដល់កូនប្រសាទៀតណាញោមណាចិត្តបានណាគិតទៅយាយយាយណាយាយចិត្តបានណាញោមណាអញ្ចឹងមិនក្នុងជាតិដកមួយនិយាយអំពីរឿងនេះញាតិញោមពីមកប្រហែលនេះជាជាប់មាត់មើលមកតើក្នុងជាតិដកមួយនិយាយអំពីរឿងកូនអកតញ្ញូអញ្ចឹងដែរយកម្ដាយទៅសម្លាប់ដំបូងឡើយប្ដីមានម៉ែប្រពន្ធក៏មានម៉ែដែរដល់ពេលការហើយប្រពន្ធនឹងយកម៉ែមកនៅផ្ទះខាងប្ដីប្ដីក៏មានម៉ែប្រពន្ធក៏មានម៉ែម៉ែទាំងពីរមកនៅហ្នឹងប្រពន្ធនឹងលបងដូចមិញអញ្ចឹងឲ្យសម្លាប់ម៉ែបកើតម៉ែប្ដីចោលអញ្ចឹងដូចគ្នាដល់ពេលហើយចងក្រែស្នែងសែងទៅកដាលអាត្រៀតនឹកឃើញថាអីបើសិនជាឯងចងម៉ែឯងបកើតពិតជាម៉ែឯងស្លាប់កដាលអាត្រៀតញាក់មុនប្រពន្ធយកសឹកខ្សែទៅចងក្រែចងជាប់ក្រែម៉ែក្មេកម៉ែប្រពន្ធដល់ហើយដាស់ប្រពន្ធកដាលអាត្រៀតណែឯងដល់ពេលសែងខ្មោចសែងម៉ែយកទៅឲ្យសัตว์ខ្លាសัตว์អីស៊ីព្រៃក្រោយផ្ទះវិញដាស់បមីបមើបមីមើសែងទៅម៉ែប្រពន្ធបកើតញាតិញោមទៅដល់បោះចោតព្រៃក្រោយផ្ទះត្រូវខ្លាត្រូវឲ្យហែកស៊ីម៉ែញាតិញោមងាប់ម៉ែប្រពន្ធទៅឃើញទេម៉ែបោះប្រពន្ធមិនមែនម៉ែប្រពន្ធស្មៃនិយាយមិញម្ដាយបោះភរិយាណាដាក់អញ្ចេះបានស្រួលចាំស្រួលយល់ភរិយានេះក្តៅចិត្តមិនដឹងគិតយ៉ាងម៉េចឯងតែសម្លាប់យាយនឹងចោលបែរជាងាប់ម៉ែឯងបកើតអញ្ចឹងលបួងប្តីទៀតប្តីព្រមសម្លាប់កដាលអាត្រៀតយកម៉ែយកទៅចោលក្នុងព្រៃកោព្រៃយកទៅចោលក្នុងព្រៃទៅដាក់អស់ដាក់អីកោប្រងដុតទៅញាតិញោមហើយយាយនោះក៏ដេកបានដូចចិត្តទៀតមិនភ្ញាក់ទៀតណាញាតិញោមអេគេសែងទៅដាក់អស់ដាក់អីកោប្រងដុតទៅហើយនៅតែអត់ភ្ញាក់មិនដឹងសម្រានថ្នាក់ណាញាតិញោមដល់ទៅពេលហើយញាតិញោមរៀបនឹងដុតវាអត់មានភ្លើងដុតណោះអត់បានយកភ្លើងមកផងពីផ្ទះមកឥឡូវអូនឯងនៅហ្នឹងទៅចាំបងទៅយកភ្លើងមកផ្លែអីបងឯងទៅម៉េចទុកឲ្យខ្ញុំនៅម្នាក់ឯងម៉េចបើបងឯងទៅចៃដនខ្លាមកស៊ីខ្ញុំទៅខ្ញុំនៅជាមួយអាណាបានអាណាជួយអាឥឡូវទៅទាំងពីរចឹងទៅទាំងពីរណែនិយាយពីម៉ែណែខ្ញុំម៉ែត្រូវសើមធ្លាក់រៀងតិចតិចបោះមករំភើយជាក់ឡើងញាតិខ្ញុំអោអញ្ញាយប៊ីចៃណានឹងងាប់ឥឡូវគេយកឯងយកមកចោលប្រុងដុតអីតាណែយាយនឹងប្រាំងរូតរះឡើងចេញអំពីកំណោអស់ទីងខ្មោចប្រពែយកដាក់គ្របដូចខ្មោចគាត់ចឹងញាតិខ្ញុំកូនមកដល់ដុតស្ទេចខ្មោចប្រពែតែម៉ែងាប់ហើយបងអើយយើងតែប៉ុណ្ណេះសុខស្រួលហើយគ្មានចាស់ចាស់ណាមករញ៉េរញ៉ៃរំខានទៀតទេយាយឯនេះចេញវានឹងទៅចូលក្នុងរុនឈើមួយគល់ឈើនោះវាមានរូងញាតិខ្ញុំក្នុងប្រហោងឈើនៅសងំនៅនឹង
ស្រាប់តែថ្ងៃហ្នឹងមិនដឹងតែពេលណាវេលាណាចោលវាលួចមានប្រាក់គេមកអ្នកស្លុកគេដេញប្រផិតចាប់ប្រភីងមកដេញផិតដេញផិតចោលនេះភ័យពេកបានមាសមកបង្វិចបោះភ្លក់ចូលក្នុងប៉ហោងឈើហ្នឹងទៅក្នុងរុនដើមឈើយាយប៉ងក្នុងហ្នឹងបានមាសមកបង្វិចញាតិញោមមើលកំណត់គេថាបោះចូលក្នុងហ្នឹងពេលដែលអ្នកស្រុកលែងដេញបើទៀមមកយកមាសវិញហ្នឹងមានអីនៅក្នុងគុហានៅក្នុងរូងឈើហ្នឹងទៅបានមាសមកបង្វិចចំយាយហ្នឹងញាតិញោមពេលអ្នកស្រុកដេញមករំឃើញវិលាយកស្អែកឡើងចៅហ្នឹងគេនាំគ្នាមកយកមាសមកបង្វិចវិញស្រាប់តែមកយកវិញមានឯណាញាតិញោមយាយនៅក្នុងហ្នឹងសើចឆ្ញាញ់ដាក់មកដល់សើចឆ្ញាញ់ដាក់មកថ្មីនៅតែពីណាមិនខ្លាចទេញោមណាមែនទេឥឡូវញោមថ្មីពីឯកដាលអាព្រាតញោមសើចឆ្ញាញ់ដាក់គេមើលអូយបានទេណាញោមក្រណែចៅរៀបនឹងមកយកយាយសើចឆ្ញាញ់ដាក់អានោះរត់ទៅហ្មងញាតិញោមចៅនោះរត់រត់ហ្នឹងមិនមែនបំណងថារត់លែងមកយកវិញរត់ទៅហើយទៅរកគ្រូចាប់ខ្មោចមកបក្រាបខ្មោចនឹងដើម្បីយកមាសព្រោះស្ដាយមាសខំលួចគេបានមកបង្វាច់ឯណោះយកគ្រូមកញាតិញោមគេសូត្រមន្តអាគមអូមអាមគេហ្នឹងហើយសូត្រចេះសូត្រចោះសូត្រប្រមាណមេក៏ដល់ប្រមាណអស់ធัวក៏ដល់យាយនៅតែសើចឆ្ងាញ់ថ្មិញពីមកអញ្ចឹងញាតិញោមចុះធัวសូត្រចងខ្មោចវាផ្សេងសូត្រតែមនុស្សវាផ្សេងមនុស្សមិនមែនខ្មោចណាញោមណាសូត្រយ៉ាងណាក៏ចងបាននៅតែញោមខ្ជិបគ្រូចាប់ខ្មោចហ្នឹងគេថាអីយាយឯងខ្មោចឯងមនុស្សយាយនឹងឆ្លើយតាបើលោកគ្រូឯងចង់ដឹងតែខ្ញុំខ្មោចឬខ្ញុំមនុស្សលោកគ្រូឯងលៀនដាដាក់ខ្ញុំបន្តិចមកណែញាតញោមមែនតោះហើយគ្រូនឹងថាឥឡូវហ្នឹងបើចង់ដឹងខ្មោចដឹងមនុស្សតោះលៀនដាដាក់យាយហ្នឹងលៀនដាណាលោកគ្រូឯងលៀនឆ្ងាយពេកធ្វើម៉េចដឹងលោកគ្រូឯងលៀនដាចិត្តខ្ញុំបន្តិចមកតោះលៀនដាចិត្តមកយាយនេះហាមាត់ថ្វែងតពីខំដាគ្រូហ្នឹងញាតញោមនឹងរបៀបខំដាតនឹងមានដល់សម័យនឹងមកតែញាតញោមខំក្រឹបទៅថ្មិញពីស្រែកងោងតែមកគ្រូញាតញោមវាដាច់ដាតទៅវាជាប់អាថ្មិញពីរបស់យាយហ្នឹងស្រែកងោងតែមកចោលរត់អស់សំបែគ្រូស្រែកឯងទៅមកឯងមិនគ្រូរត់ខ្ទេចញាតញោមទាំងគ្រូទាំងឯងរត់ទាំងអស់យាយឯនេះបានមានមកបង្វាច់ញោមម៉ែគិតទៅញោមម៉ែបានមានមកបង្វាច់គិតណាអោកូនអញហើយទាំងកូនបកើតទាំងកូនប្រសាខំរស់ស៊ីលំបាកវេទនាមិនដែលបានស្គាល់មាសប៉ុណ្ណឹងសោះឥឡូវនេះអញបានមាសហើយគួរនឹងយកឲ្យកូនវិញហើយកូនវារស់ស៊ីបានចំទ្រព្យសម្បត្តិនឹងបានចំគ្រួសារឲ្យគ្រួសារនឹងស្គមស្កាងរុងរឿងហើយគេយកមកដុតចោលហ្នឹងយកមាសឲ្យគេទៀតណាអីម៉ែចិត្តស្មោះប៉ុណ្ណឹងណាយាយណាមែនទេយាយកត់តំម៉ែស្រឡាញ់កូនដល់ថ្នាក់ហ្នឹងអាគេយកបោះចោលហើយហ្នឹងណាគេប្រុងយកទៅដុតចោលសោះកុំតែយកខ្មោចប្រពែទៅបាត់ហ្នឹងកំបីហ្នឹងយើងឆេះខ្ទេចបានមាសមកបង្វិចយកឲ្យកូនទៀតទៅដល់ផ្ទះស្រែកហៅកូនកូនអើយកូនកូនអើយម៉ែមកវិញហើយណាកូនណាឥឡូវនេះម៉ែបានមាសមកប្រមាបង្វិចណាកូនណាបានយកមកជូនកូនឯងភរិយានោះប្តីនោះគេអអាខិតបខប់គេអោបានមាសមកបង្វិចមកសុបាយចិត្តអើយបានយកម៉ែទៅដុតបានមាសប្រពន្ធគេនិយាយជាមួយប្តីនេះបងហ៎បងឯងមើលមើលថ្ងៃមុនយើងយកម៉ែទៅដុតបានមាសមកបង្វិចហើយមនុស្សចាស់តរុនតរាយកបានមកបង្វិចផងឥឡូវបងឯងយកខ្ញុំដុតខ្ញុំក្មេងដឹងតែបានពីបង្វិចមកយកមកបានច្រើនជាងខ្មោចម៉ែនឹងទៅទៀតខ្ញុំដែរដល់គេគិតណាគេថាយាយចាស់ហើយយកមាសបានមកបង្វិចថ្ងៃយកទៅដុតនឹង
ណែបើសិនជាខ្ញុំក្មេងមិនមែនយកមកបានប៉ុណ្ណឹងបែប2 3បង្បិចនោះអាចយកមករួចអញ្ចឹងឥឡូវយប់ហ្នឹងបងឯងយកអូនទៅដុតម្ដងទៅណាបងណាក្រែងលោបានមាសដូចម៉ែដែរញោមញោមម៉ែគេថាយកគេទៅដុតទៅក្រែងលោបានមាសដែរញោមមានអីប្តីក៏វាឈួតអាប្រពន្ធក៏វាឈួតដែរញាតញោមយកប្រពន្ធទៅដុតទៅហើយទៅដឹងកាលនិយាយដុតខ្មោចប្រពែទៅដុតលើកនេះដុតប្រពន្ធមែនតែនចាស់ខ្ទេចមានបានអីណាញោមណាអានឹងហើយអកតញ្ញូអញ្ចឹងណាញាតញោមវាឡងមកវិញអញ្ចឹងហ៎មិញនិយាយរឿងណាដល់រឿងហ្នឹងញោមដល់ណាហើយមិញហ្នឹងដល់ព្រះមហាមុខលៀនតួអង្គរបស់ព្រះមហាមុខលៀនវាយឪពុកម្ដាយញោមណាហ្នឹងហើយស្រីគំរាមថាខ្លួនឯងដូចចោលពេលនោះក៏សំពងឪពុកនឹងម្ដាយរបស់ខ្លួនឯងនឹងកើតដោយគល់ឈើស្លាប់ទាំងពីរអ្នកទៅញាតញោមចោលក្នុងព្រៃហ្នឹងហើយបរទេសត្រឡប់មកវិញនៅជាមួយភរិយាជាទីស្រឡាញ់របស់ខ្លួនរហូតពេលអស់អាយុកើតរងទុក្ខវេទនារាប់លានជាតិញាតញោមគំរាមបានឡើងមកកាន់ជាមនុស្សសន្សំបារមីនឹងមិនងាយណាកើតកាលពីមុនការសន្សំបារមីដើម្បីបានជាអក្សរវៈឆ្វេងនឹងត្រូវទៅនរោទៅប្រែតអស់សល់សេះសល់កម្មនឹងគ្រាន់តែគេកាប់ច្រាមនឹងអស់រាប់ជាតិមកហើយអញ្ចឹងដែលតថាគតថាព្រះមហាមុគលាននេះសំគួរដល់កម្មដោយសារសំគួរដល់កម្មគួរនឹងគេកាប់ចិញ្ច្រាំអញ្ចឹងហើយព្រោះអីព្រោះព្រះមហាមុគលានកាលពីអតីតជាតិសម្លាប់មេតាបិតាខ្លួនឯងបង្កើតត្រូវទោសអនន្តរយកម្មត្រូវជាប់តំណកម្មនឹងសេះសល់មកត្រូវគេកាប់ចិញ្ច្រាំអញ្ចឹងរាល់អាជីវិតស្ដាប់បានទេញាតិញោមហើយព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយអ្នកដែលមានខ្លាំងពូកែយ៉ាងណាក៏ដោយមានមហិទ្ធិឫទ្ធិយ៉ាងណាក៏ដោយតែមិនអាចខ្លាំងលើកម្លាំងនៃកម្មបានឡើយនេះញាតិញោមកម្លាំងអវ័យមិនស្មើនឹងកម្លាំងកម្មនេះក្រៀមក្រំអវ័យមិនស្មើនឹងប្រះព្រាត់ត្រង់អវ័យមិនស្មើនឹងបន្ទាត់ផ្លាត់អវ័យមិនស្មើនឹងផ្លាត់សាសនាត្រង់ចំណុចថាកម្លាំងអវ័យមិនស្មើនឹងកម្លាំងកម្មព្រះមហាមុគលានមានកម្មខ្លាំងមែនមានឫទ្ធិខ្លាំងមែនញាតិញោមអាចហោះហើរបានតែមិនអាចឈ្នះកម្លាំងកម្មនឹងបានទេចឹងហើយបានព្រះដ៏មានវិភាកព្រះអង្គតែងតែត្រាស់ដាស់តឿនបរិស័ទទាំងអស់ថាអ្នកទាំងឡាយគប្បីមានសទ្ធិឲ្យជាប់ជឿកម្មជឿផលឲ្យច្បាស់លាស់ញ៉ាញញោមស្ដាប់បានអត់ញោមមានកម្មមានផលនឹងជឿឲ្យច្បាស់លាស់ព្រោះអីកម្មនេះមានកម្លាំងខ្លាំងណាស់អាចឲ្យមនុស្សទៅចុតិកើតទីអាក្រក់បានក៏ដោយកម្លាំងកម្មអាចឲ្យមនុស្សទៅកើតឋានសួគ៌ដោយកម្លាំងកម្មអាចឲ្យមនុស្សកើតជាឯកឧត្តមអុកញ៉ាជំទាវក៏ដោយកម្លាំងកម្មឲ្យមនុស្សដើរសុំទានគេអត់ផ្ទះនៅអត់សំដីនៅក៏ដោយសារកម្លាំងកម្មណាញាតិញោមបុណ្យគឺផលសោយជាញាតិផៅបាបគឺផលខ្មៅបោសម្រុកជីវិតសោយផលទុក្ខឬសោកលំបាកស្រណុកកើតពីកម្មដាំស្វាយបេះស្វាយដោយខ្លួនឯងដាំស្លែងបេះស្លែងជាប្រចាំបេះផ្លែពីដើមដែលខ្លួនដាំផលកើតពីកម្មដែលខ្លួនធ្វើញោមព្រះមហាមុគលានហ្នឹងដែលសារលោកដាំកម្មមកសម្លាប់មេដាបិតាលោកកាលសម័យនោះបានសល់មករហូតដល់ជាតិចុងក្រោយត្រូវគេកាប់ច្រាមព្រះអង្គទ្រង់ត្រាស់ថានេះសំគួរដល់កម្មរបស់លោកហើយប៉ុន្តែមិនមែនមនុស្សទាំងឡាយដឹងតែព្រះមហាមុគលានសមោធានមកវិញទេណាញាតិញោមដឹងតែត្រូវគេកាប់សម្លាប់ហើយ
ពេលនោះកលែងបោជាអធិធិរបស់ព្រះមហាមោគលានព្រះដែលមានវិភិឲ្យគេចាត់ចែងរើសព្រះធាតរបស់ព្រះមហាមោគលានឲ្យកសាងព្រះស្ដូកមួយបញ្ចុះនៅត្រង់ចំណុចសុំទ្វានៃវត្តវេលវ័នញាតិញោមត្រង់ក្បែរខ្លោងទ្វារវត្តវេលវ័នហ្នឹងជាទីចេញទៅជាទីចូលមកបរិស័ទទាំងឡាយធ្វើជាទីគោរពសក្ការៈចំពោះអគ្គសាវកឆ្វេងដែលជាអ្នកកំពូលខាងរិទ្ធដែលព្រះដ៏មានវិភាកព្រះអង្គបញ្ចុះនៅសពដូចផ្ទាល់ព្រះមហាមោគលានព្រះនៅព្រះបរិណពៀននៅក្នុងថ្ងៃ15រោចខែកដិកណាញាតិញោម15រោចខែកដិកគឺបរិណពៀនក្រោយព្រះសិរីបុត្រកលាស់ខែព្រះសិរីបុត្របរិណពៀនថ្ងៃពេញបរមីខែកដិកព្រះមហាមោគលានបរិណពៀនថ្ងៃ15រោចខែកដិកណាញាតិញោមលើខ្លះគ្នាកលាស់ខែមែនទេញោមណ៎ថ្ងៃបរិណពៀនមុនក្រោយគ្នាកលាស់ខែអញ្ចឹងការបរិណពៀនរបស់លោកបន្សល់ទុកដល់ព្រះមហាក្សត្រញោមដឹងទេព្រះមហាក្សត្រយ៉ាងម៉េចព្រះមហាក្សត្រព្រះនាមអាចិត្តសត្រូវដឹងថាពិតជាឮតាពួកចៅកាត់សម្លាប់ក្នុងដែនមគ្គធរដ្ឋគឺជាដែនរបស់ខ្លួនដូច្នេះនឹងចេញរាជបញ្ជាឲ្យអាមាត្យទាំងឡាយកងទ័ពទាំងឡាយដើរស៊ើបអង្កេតមើលតើចៅណាដែលមានមហិទ្ធិឫទ្ធិមកកាត់សម្លាប់ព្រះមហាមោគលានឲ្យតាមដានមើលណាញាតិញោមតាមដានទៅទៅដល់កន្លែងទៀមស្រាមួយចៅ500នាក់ទៅផឹកស្រានៅទីហ្នឹងញាតិញោមពួកអាមាត្យពួកកងទ័ពតាមស៊ើបអង្កេតស៊ើបអង្កេតចៅហ្នឹងដឹងអាម៉េចទេញាតិញោមគេផឹកស្រវឹងគេអួតអូយអាកំពូលរិទ្ធព្រះមហាមោគលានឥឡូវមានទៅរួចខ្លួនអីអញអ្នកកាប់ផ្ទាល់ដៃហ្មងគេដែរអញ្ចឹងចៅមួយថាណែកុំថាណាមិនឯងអ្នកកាប់បើអត់យើងទេស្មានឯងកាប់បានណាដោយសារយើងអ្នកផ្ទះកំភ្លៀងមុនណាតែមួយទៀតអីអត់ទេដោយសារយើងអ្នកទាត់មុនណាដដើមគ្នាយកគេឈ្មោះញាតិញោមថាខ្លួនឯងអ្នកសម្លាប់ដដើមគ្នាអត់ទេបើកុំតែឯងគ្មានសម្លាប់បានទេមោគលានហ្នឹងម្នាក់នោះគេថាអីអត់ទេកុំតែឯងអត់សម្លាប់បានជជែកគ្នាយូរវាឆ្លោះគ្នាដែលឃើញអ្នកផឹកជជែកគ្នាឆ្លោះគ្នាញាតិញោមញោមម៉ែដែលឃើញញោមណាផកដល់ពេលស្វឹងជជែកទៅជជែកមកឆ្លោះគ្នាតែមកអញ្ចឹងមិនមែនតែឥឡូវឯងសម័យព្រះឆ្លោះអញ្ចឹងដែរញាតិញោមស្វឹងទៅវាឆ្លោះគ្នាឆ្លោះអួតខ្លួនថាឯងត្រូវឯងអ្នកសម្លាប់ព្រះមហាមោគលានោះក៏ដែរអញអ្នកសម្លាប់មោគលានោះដែរអត់ទេខ្ញុំអ្នកសម្លាប់ពួកអាមាត្យកងទ័ពចាប់ទាំងអស់500នាក់ហ្នឹងញាតិញោមចាប់ទៅទៅសួរចម្លើយព្រះរាជាជាលោកសួរចម្លើយថាអ្នកណាអ្នកសម្លាប់ថាពួកខ្ញុំព្រះអង្គទាំងអស់ហ្នឹងអ្នកសម្លាប់ចុះអ្នកណាអ្នកបញ្ជាថាពួកអន្តរថៃបុអាក្រាតព្រះអង្គអ្នកបញ្ជាខ្ញុំព្រះអង្គដើម្បីសម្លាប់ចាប់500នាក់ហើយចាប់ពួកអាក្រាត500នាក់ជីដីញាតិញោមជីដីកប់ត្រឹមកតែហ្មងញាតិញោមព្រះជាបញ្ជាឲ្យកងទ័ពទាំងអស់ហ្នឹងជីដីហើយកប់ចោល500នាក់កប់ពួកអាក្រាត500នាក់ហ្នឹងកប់ត្រឹមកកាត់កប់ត្រឹមកកឲ្យយកចំបើងយកមកដាក់លើក្បាលដុតតំណងញាតិញោមដុតដុតខ្ទេចហ្នឹងញាតិញោមដុតដៃឆេះមិនទាន់អស់ឲ្យគេយកនង្គ័លយករណោះជួលើក្បាលនឹងទៀតញាតិញោមមើលវេទនីញោមណាហ្នឹងហើយធ្វើបាបព្រះអរិយបុគ្គលហ្នឹងញាតិញោមសម្លាប់ព្រះអរហន្តហើយទទួលទោសតាន់ហន់អញ្ចឹងទៅគេដុតហើយគេកប់ត្រឹមក្បាលហើយហើយគេជួគេរស់នឹងកွာរស់រណោះលើនឹងទៀតរងទុកយ៉ាងលំបាករហូតដល់ខ្សែជីវិតណេះញាតិញោមបរិស័ទទាំងឡាយឮតម្ដឹងដឹងថាព្រះមហាមោគលានបរិណពៀនដូច្នេះ
ខ្លះយំសោកខ្លះសោកស្ដាយខ្លះទៀតក៏បាននៅសេចក្តីកោតសរសើរចំពោះព្រះមហាមុគ្គលានសំបីតែព្រះដ៏មានវិភាកក៏ព្រះអង្គសរសើរព្រះមហាមុគ្គលានជាអក្សាវៈឆ្វេងដែលកំពូលផ្នែកខាងសម្បូរដោយរិទ្ធនេះដែរនេះក្នុងប្រវត្តិអសិទ្ធិមហាសាវៈព្រះមហាមុគ្គលាននៅលេខរៀងទី3ណាញាតិញោមលេខរៀងទី1គឺអញ្ញាកោដញ្ញៈលេខរៀងទី2គឺព្រះសរិបុត្រឯលេខរៀងទី3គឺព្រះមហាមុគ្គលានក្នុងប្រវត្តិអសិទ្ធិមហាសាវកទាំង80ព្រះអង្គក្នុងប្រវត្តិព្រះមហាមុគ្គលានលេខរៀងទី3ណាញាតិញោមណាសូមអនុមោទនាបាទណាញាតិញោមច្រើនម៉ោងហើយចប់ហើយណាឈឺកឯនៅស្អែកទេទៀតដូច្នេះសម្ដែងអំពីប្រវត្តិរបស់ព្រះមហាមុគ្គលានដែលជាអក្សាវៈស្ដាំគួរជាទីជ្រះថ្លាជាទីរីករាយនិងគួរជាទីតាំងចិត្តដោយសេចក្តីជ្រះថ្លាយកនៅចំណែកនៃសេចក្តីល្អនិងគុណតម្លៃជាពិសេសគឺការញាំងសັດឲ្យរួចចាកអំពីមច្ឆាទិដ្ឋិការញាំងសັດទាំងឡាយឃើញថានរកឃើញសួគ៌ក៏ដោយកម្លាំងនៃឫទ្ធិរបស់ព្រះមហាមុគ្គលានដែរការសម្ដែងធម៌សំកាលវេលានឹងបញ្ចប់មុនបញ្ចប់សូមអធិស្ឋានអំពីបតីពេញទឹកចិត្តប្រគល់ចាស់ញោមញាតទាំងអស់គ្នាដែលបានស្ដាប់ធម៌នៅទីនេះទាំងស្ដាប់តាមប៉ុស្តិ៍វិទ្យុសូមបានចំណែកនៃបុណ្យនៃកុសលទាំងអស់គ្នាអញ្ចឹងសូមបញ្ចប់ប៉ុណ្ណេះសូមពុទ្ធបរិស័ទទាំងអស់តាំងចិត្តជ្រះថ្លាអនុមោទនានៅចំណែកនៃបុណ្យនេះបានអានិសង្ឃព្រមគ្នាសូមអនុមោទនា